สัญญาณโควิดยังคือเกิดถอยแบบนี้มีในทางในเรื่องไปพบโลกยังคือชะลองเรียดาตัวเตียงประเทศจังอันนี้โดยดำเนินในเรื่องผ่านได้เรื่องพบโลกให้เดียวจุ่มไว้ได้มีในทางวิชลองเรียดาเป็นนั้นจังสัญญาคือแบบนี้โควิด WHO has been assessing នៅពេលអង្គការសុខភាពពិភពលោកប្រកាសថាជំងឺ COVID-19 គឺជាជំងឺរាតត្បាតសកលកាលពីខែមីនាមនុស្សរាប់លានអ្នកតាមដានព័ត៌មាននេះតាមទូរស័ព្ទដៃទូរទស្សន៍វិទ្យុនិងកាសែតនានាដើម្បីដឹងអំពីការវិវត្តនៃជំងឺនេះនិងរបៀបការពារខ្លួនពីការឆ្លង That COVID-19 can be characterized as a pandemic ក៏ប៉ុន្តែអ្វីដែលអ្នកនាងសនស្រីនុចធ្វើគឺចូលទៅកាន់គេហទំព័រមួយចំនួននិងបណ្ដាញសង្គម YouTube ដែលនាងអាចសិក្សាសញ្ញាថ្មីនិងពិភាក្សាជាមួយសហគមន៍មនុស្សថ្លង់ថាតើត្រូវធ្វើកាយវិការបែបណាដើម្បីឲ្យមនុស្សថ្លង់នៅកម្ពុជាទទួលបានព័ត៌មានអំពីជំងឺ COVID-19 នេះពេលដែល COVID នេះគឺគេតម្រូវការអ្នកបកប្រែគេសុំឲ្យបកប្រែនៅក្នុងคลิปវីដេអូខ្លីៗអញ្ចឹងយើងត្រូវតែស្រាវជ្រាវសញ្ញាដែរយើងត្រូវសួរពួកគាត់ដែរថាសញ្ញានឹងគេធ្វើយ៉ាងដូចម្ដេចហើយក៏យើងណែនាំដែរថាសញ្ញានឹងគឺវាយ៉ាងដូចម្ដេចឧទាហរណ៍វាពាក់ព័ន្ធទៅដល់សួតផ្លូវដង្ហើមយើងពន្យល់ទៅគាត់ពន្យល់ទៅគាត់ហើយយើងប្រាប់ពីរបៀបថាគេណែនាំឲ្យលាងដៃយ៉ាងអីអញ្ចឹងនៅពេលដែលគាត់យល់គាត់នឹងជួយយើងវិញនេះពេលចុងក្រោយនេះស្រីនុចបានបកប្រែភាសាសញ្ញានៅក្នុងសន្និសីទសារព័ត៌មានរបស់ក្រសួងសុខាភិបាលតាក់ទងនឹងស្ថានភាពនៃការគ្រប់គ្រងជំងឺ COVID-19 នៅកម្ពុជានិងបានបកប្រែខ្លឹមសារវីដេអូអប់រំខ្លីៗមួយចំនួនតាក់ទងនឹងការការពារខ្លួនពីការឆ្លងវីរុសកូវីដ-19ផងដែរអញ្ចឹងគឺអត់ល្អតតសោះអត់ល្អមិនទៅអ្នកគ្រូគឺជាការរើសអើងបណ្ដាលឲ្យមនុស្សលាក់បាំងរោគសញ្ញារបស់ខ្លួនមិនហ៊ានទៅធ្វើតេស្តមិនហ៊ានទទួលសេវាថែទាំគឺជាហេតុបណ្ដាលឲ្យជំងឺ COVID នេះវារីករាលដាលកាន់តែខ្លាំងឡើងការទទួលបានព័ត៌មានអាចជួយឲ្យការរស់នៅរបស់មនុស្សថ្លង់មានភាពប្រសើរនិងកាត់បន្ថយហានិភ័យនានាជាពិសេសក្នុងអំឡុងពេលមានការរីករាលដាលនៃជំងឺ COVID-19 នេះអ្នកស្ដាប់ឮគាត់មានឱកាសល្អជាងមនុស្សថ្លង់ដែលយើងទទួលព័ត៌មានមុនពួកគាត់អញ្ចឹងយើងដឹងថាជំងឺហ្នឹងវាដំបូងឡើយវាពាក់ព័ន្ធជាមួយនឹងសួតអញ្ចឹងណាដល់ហើយយើងអ្នកស្ដាប់ឮយើងដឹងអញ្ចឹងហើយមនុស្សថ្លង់គាត់ឃើញការបញ្ហាហ្នឹងវាផុសផុលគាត់ឆ្ងល់អញ្ចឹងគាត់មកសួរយើងហើយស្អីគេអញ្ចឹងពួកខ្ញុំជាបុគ្គលិកដែលធ្វើការជាមួយពួកគាត់ជាមនុស្សថ្លង់ហ្នឹងយើងចេះសញ្ញាអញ្ចឹងយើងទៅយល់គាត់ហាអាហ្នឹងជាជំងឺមួយដែលវាកាត់ឡើងនៅប្រទេសចិនហើយវាតាក់ទងជាមួយនឹងសួតផ្លូវដង្ហើមអញ្ចឹងណារដ្ឋាភិបាលកម្ពុជាបានរៀបចំយន្តការមួយចំនួនដើម្បីឲ្យជនមានពិការភាពអាចទទួលបានព័ត៌មានអំពីការការពារខ្លួនពីជំងឺ COVID-19 និងការស្វែងរកជំនួយប្រសិនបើពួកគេប្រឈមនឹងការឆ្លងជំងឺនេះគិតត្រឹមឆ្នាំ2014ជនពិការនៅកម្ពុជាមានជាង52ម៉ឺននាក់ឬស្មើនឹង 74% នៃចំនួនប្រជាជនសរុបប្រមាណ16លាននាក់ក្នុងនោះមានមនុស្សថ្លង់ចំនួនជាង40000នាក់យើងដឹងថាបងប្អូនមានពិការភាពមានការលំបាកក្នុងការទទួលបានព័ត៌មានអញ្ចឹងហើយបានយើងមានមធ្យោបាយទាំងវិទ្យុទាំង poster អញ្ចឹងណា poster ត្រូវបានបិទគ្រប់ទីកន្លែងនៅទូទាំងប្រទេសចំណែកឯវិទ្យុត្រូវបានផ្សាយហើយនឹងទូរទស្សន៍ Facebook យើងពោល Facebook ដើម្បីឲ្យគ្រប់ account នៅកម្ពុជាជាពិសេស account ដែលពាក់ព័ន្ធនឹងពិការភាពនោះគឺគាត់នឹងមានលទ្ធភាពទទួលបានព័ត៌មានអំពី COVID នេះមិនមែនមនុស្សថ្លង់គ្រប់រូបអាចយល់ភាសាសញ្ញាដែលត្រូវបានបកប្រែដោយកាយវិការនៅលើកញ្ចក់ទូរទស្សន៍ឬបណ្ដាញសង្គមនោះទេអ្នកបកប្រែនិងអ្នកជំនាញភាសាសញ្ញាបានឲ្យដឹងថាការអប់រំបណ្ដុះបណ្ដាលភាសាសញ្ញាដល់មនុស្សថ្លង់អាចជួយបង្កើនឱកាសឲ្យពួកគេទទួលបានចំណេះដឹងគ្រប់ជ្រុងជ្រោយរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំហ៊ានសុជាតា VOA